បាទបងប្អូនគ្នាថ្ងៃនេះបងដៃខ្ញុំនឹងលេង Minecraft 4នាក់ខ្ញុំបាទគឺមានឈ្មោះគឺមាន Bro VL Game Pro និង Bro Robert និង Bro Satoki ហើយថ្ងៃមុនហ្នឹងហើយថ្ងៃមុនហ្នឹងបងដៃខ្ញុំធ្វើផ្ទះទៅអីហ្នឹងបងប្អូនគ្នាបាទបាទសាយើងមានប្រាប់យើងត្រូវការថែមអញ្ចឹងណាបងប្អូនគ្នាអឺសារយើងត្រូវការឈើច្រើនឥឡូវយើងទៅកាប់ឈើទាំងអស់គ្នាបណ្ដោយទៅបាទហ្នឹងហើយបងប្អូនគ្នាសារយើងមាន pick active បងប្អូនគ្នាបាទកាប់មួយបែកទាំងអស់បាទ OK បងប្អូនគ្នាយើងកាប់ឈើបណ្ដោយទៅបាទ អត់ចេញងមើល OK ឥឡូវសរសើរឈើយើងគ្រប់គ្រាន់ហើយយើងស្ទះបណ្ដោយទៅបាទបាទឥឡូវយើងដាក់ឈើក្នុងឆែបណ្ដោយទៅបាទទុកឲ្យបងប្អូនយើងធ្វើផ្ទះបងប្អូនឥឡូវគាត់ធ្វើផ្ទះយ៉ាងសកម្មភាពបងប្អូនគ្នាបាទប្រូនេះកំពុងតែក្រាស់បោះអីចឹងណាបងប្អូនគ្នាបាទបងប្អូនគ្នាបាទផ្ទះនេះដែលយើងត្រូវធ្វើបងប្អូនគ្នាបាទ OK ឥឡូវគាត់ឡៃរាប់ដីបងប្អូនគ្នាបាទ ម៉ែនេះគុំចិញ្គ្រឿងមក ផ្លូវដីបងប្អូនគ្នាបាទ OK បាទឥឡូវគាត់កំពុងកាប់ដីបាទ គឺដៃមួយទៅមើល កំពុងបើក energy បាទច្រឡំបាទបងបាទ OK ឥឡូវកំពុងកាប់ឥឡូវគាត់ដាក់ថ្មរួចហើយបាទបាទ គុំឈុំមកគាត់ ឥឡូវគាត់ដាក់ឈើបាទ រឿង បាទ រងខ្លាំងនេះ ឥឡូវគាត់រាប់ដីទៀតទេបាទឥឡូវគាត់កំពុងរាប់រាប់ដីបាទតែដោយសារតែយើងធ្វើក្នុងចង្កលបងប្អូនគ្នាបាទបាទស្អាតខ្លាំងមែនទែនបាទទៅហោះពីលើមេឃបាទតែយើងស្អាតខ្លាំងមែនទែនបាទ OK ឥឡូវគាត់បានចូលរួមធ្វើផ្ទះដែរបាទបងប្អូនគ្នាបាទ OK ឥឡូវខេតយើងទៅខ្លាំងមែនទែនឥឡូវកាប់ចោលបាទទៅបាទមិនកាប់តាណាដាក់នេះឯងបាទឥឡូវដាក់នេះបាទទៅបាទ អានេះគេ ឥឡូវដាក់មកបាទ OK ឥឡូវដាក់បាទទៅបាទ OK ឥឡូវដាក់បាទការងារបរិយហ្នឹងត្រូវឈោមកគេធ្វើផ្ទះបងប្អូនគ្នាបាទ OK ឥឡូវខ្ញុំប្រើគាត់ទៅកាប់ឈើខ្មៅខ្មៅដល់បងប្អូនគ្នាបាទឥឡូវឲ្យឈើកបកគាត់ពីរនិងបថៅទេពមួយបាទ OK ឥឡូវទៅហាយឥឡូវបង្ហាញគាត់ផ្លូវដើរទៅបាទទៅបាទ OK ឥឡូវកំពុងដើរទៅបាទ OK ឥឡូវខ្ញុំមកដល់បាទនេះជាឈើ OK ឥឡូវគាត់កាប់ហើយបាទកាប់លឿនខ្លាំងមែនទែនបាទ ចាប់អាណា OK ឥឡូវគាត់ដើរបាទ ខ្ញុំពេលមកឈើនេះ OK ឥឡូវខ្ញុំមកមើលកម្មករយើងសិនបាទ OK កម្មករយើងតែបានប៉ុណ្ណឹងបាទ OK ឥឡូវគាត់ធ្វើប្លង់ផ្ទះបានហើយបាទបាទឥឡូវគាត់ ខ្ញុំទៅញ៉ាំបាយសិនបានហើយ OK ឥឡូវឆៃ មែនអ្វីខ្ញុំ ឈើ ចេញនេះប្រាប់ទៅស៊ីបាយសិន បាទហ្នឹងគាត់បាទហ្នឹងគាត់យកបថៅខ្ញុំទៅណាទេបាទរត់ចោលស្រុកបាត់ហ្នឹងបាទបាទឥឡូវគាត់ឥឡូវហត់ដែររកគាត់បាត់ដែរបាទប្រហែលគាត់លាក់ខ្លួនក្នុងព្រៃអីហ្នឹងណា OK ឥឡូវ OK ឥឡូវឃើញផ្ទះគាត់ដែរ OK ឥឡូវគាត់ស្រេចបានបានអូចិត្តពេញឈើកបែបាទអូបជាតបដាខ្លាំងមែនទេបាទបាទឥឡូវជួយដាក់គាត់បាត់ទៅបាទ OK ឥឡូវគាត់ដាក់ stone ហើយបាទ OK ឥឡូវគាត់កំពុងតែឆែករកអីវ៉ាន់បាទ OK ចំណែកអបិសតគីនេះក៏កំពុងកាប់ឈើចាំងសកម្មភាព OK ឥឡូវគាត់ដើរមកដាក់របស់ហើយបាទ OK បាទ OK បងប្អូនគ្នាសារវីដេអូអឺ episode យើងមួយចប់ហើយចាំចាំរងទស្សនាវីដេអូនេះ